អាពាហ៍ពិពាហ៍មួយនៅឥណ្ឌាតម្រូវឲ្យស្លៀកឈុតការពារវីរុសបន្ទាប់ពីកូនក្រមុំធ្វើតេស្តវិជ្ជមានកូវីដ -19 ថ្មីៗនេះអាពាហ៍ពិពាហ៍មួយនៅប្រទេសឥណ្ឌាបានផ្លាស់ប្ដូរពីការស្លៀកពាក់បែបប្រពៃណីទៅជាឈុតការពារវីរុសវិញបន្ទាប់ពីកូនក្រមុំបានធ្វើតេស្តវិជ្ជមានកូវីដ -19 នៅប្រមាណម៉ោងប៉ុណ្ណោះមុនពេលពិធីចាប់ផ្ដើមនេះបើតាមការឲ្យដឹងពីមន្ត្រីសុខាភិបាលក្នុងតំបន់កូនកំលោះនិងកូនក្រមុំដែលមិនត្រូវបានបង្ហាញអត្តសញ្ញាណជាសាធារណៈបានសម្រេចចិត្តរៀបចំពិធីអភិវភាពរបស់ពួកគេកាលពីថ្ងៃអាទិត្យទី6ខែធ្នូកន្លងទៅនេះនៅឯបរិវេណមជ្ឈមណ្ឌលធ្វើចេតាឡេស័កក្នុងភូមិមួយស្ថិតនៅទីក្រុងនៅក្នុងពិធីនោះហាក់មានលក្ខណៈប្លែកពីពិធីអភិវភាពសពមួយដងដែលកូនកំលោះនិងកូនក្រមុំត្រូវស្លៀកឈុតការពារពណ៌ខៀវរួមមានរបាំងមុខនិងម៉ាស់ជាដើមខណៈលោកអាចារ្យនោះវិញក៏ស្លៀកឈុតពណ៌សរួមទាំងឧបករណ៍ការពារយ៉ាងត្រឹមត្រូវផងដែរមន្ត្រីសុខាភិបាលបានប្រាប់ភ្នាក់ងារសារព័ត៌មានថាកូនក្រមុំត្រូវបានអនុញ្ញាតឲ្យចូលក្នុងមជ្ឈមណ្ឌលដែលជាកន្លែងដាក់អ្នកឆ្លងកូវីដ -19 បន្ទាប់ពីនាងនិងសមាជិកគ្រួសាររបស់នាងបានធ្វើតេស្តដោយលទ្ធផលចេញមកវិជ្ជមានយើងបានពិគ្រោះជាមួយគ្រួសាររបស់នាងហើយពួកគេបានយល់ព្រមរៀបចំពិធីនៅក្នុងមជ្ឈមណ្ឌលធ្វើជាតាឡេសាក់ប៉ុន្តែមិនបានរៀបចំតាមលំដាប់លំដោយនៃប្រពៃណីពេកនោះទេគឺធ្វើសង្ខេបតែប៉ុណ្ណោះហើយបន្ទាប់ពីនោះកូនកំលោះនិងកូនក្រមុំក៏តម្រូវឲ្យនៅដាច់ដោយឡែកក្នុងមជ្ឈមណ្ឌលផងដែរជាធម្មតាពិធីមង្គលការនៅប្រទេសឥណ្ឌាតែងតែត្រូវបានរៀបចំឡើងតាមប្រពៃណីនិងមានការចូលរួមយ៉ាងអ៊ូអរពីសំណាក់សាច់ញាតិនិងភ្ញៀវកិត្តិយសប៉ុន្តែដោយសារតែវិបត្តិនៃវីរុសរាតត្បាតរដ្ឋមួយចំនួនក៏បានចេញនៅវិធានការតឹងរឹងដោយការកំណត់ចំនួនភ្ញៀវចូលរួមយ៉ាងណាមិញប្រទេសឥណ្ឌានាពេលបច្ចុប្បន្ននេះមានករណីឆ្លងជំងឺ COVID-19 ជាង 9.6 លានអ្នកឯណោះដែលជាចំនួនខ្ពស់ជាងគេលំដាប់ទី2នៅក្នុងលោក